តេស្តស្មែលស្មែលអាស្មែលមើលយកឃើញដែលខ្ញុំណែបង្ហាញអាវីដេអូមុនណាណែចម្ងាយប្រហែលជា15ម៉ែត្រពេលនេះទៅលើដំបូលផ្ទះខ្ញុំមកគ្របយកមិញបាញ់សិតព្រៀបគេថាវាច្បាស់ល្អហើយត្រង់ទៀតបាញ់ទៅយកមិញមកគ្របផាំងលាកធ្លាក់ហើយអេមគេថាភ្លើងវាអីហ្នឹងឡាស៊ីវាគេថាឡាស៊ីវាមានដល់3អឺ IR 1 IR 2 IR 3ច្បាស់ហងបាញ់អូមកអេមយកយកមិញចម្ងាយត្រឹម5 10ម៉ែត្រអីល្មមបាញ់គេថាបាញ់បានត្រង់អត់វិទេហើយក៏គេថាហ៊ានធានាថាត្រង់ទៅ100%បាញ់យកមិញជាតិហងផាច់ផាច់ផាច់ បានព្រៀប3 4បើខ្ញុំមិនបានថតអាកលែងបានព្រៀប3 4នេះខ្ញុំមិនភ្លេចថតតែមកបាន3 4ទៅឆាក្តៅដាក់ជាជាបន្តិចហ្នឹងភ្លេចហ្មង ស្ដាយកុំឲ្យថតឲ្យបងប្អូនមើលឡើយតែបានច្រើនដល់ឆាក្តៅគឺថាគល់ក្រីម្ទេសហឹលបាទជាជាយើងទៀតអេហ្មងយកមិញបាញ់បានហ្មង ដើរបាញ់ចាប់បាញ់អីហ្មងបាញ់ចិត្តចិត្តទៀតហើយចាប់ចាប់ឲ្យបាននិយាយពី5 10យកមិញ5 10ចាប់ដែរយកមិញខ្ញុំមកផ្ទះដើរបាញ់ចាប់យកបាញ់នៅផ្ទះនៅដល់មានជ័យនៅនេះសម្បូរសត្វណាចិត្តចិត្តផ្ទះអីសត្វឥឡូវលេងនៅតាមព្រៃមិននៅតាមផ្ទះដើមព្រីងខ្ញុំអីជុំវិញផ្ទះខ្ញុំវានៅដេកវិញហ្នឹងឯងហើយក៏សូមបញ្ចប់វីដេអូត្រឹមនេះអឺសូមជួយ like និង subscribe ខ្ញុំនេះមួយផង។